សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃច័ន្ទទី 15 ខែឧសភាឆ្នាំ 2017នេះខ្ញុំស៊ូបិចិនដានិងសហការីនៃក្រុមផ្សាយជា Khmer ភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ចិត្តកិច្ចចាប់ដើមលោកភីសុភាដានឹងនាំមកជូនដើមរឿងព័ត៌មានសំខាន់ៗនៅរាត្រីនេះ ក្រសួងព័ត៌មានព្រមមានដកអាជ្ញាបានប្រព័ន្ធផ្សព្វផ្សាយណាដែលធ្វើផ្ទុយពីការណែនាំមុនថ្ងៃបោះឆ្នោតក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនឹងបើកកិច្ចប្រជុំបន្ទាន់ស្ដីពីការសាកល្បងក្របមីស៊ីរបស់កូរ៉េខាងជើងនៅថ្ងៃអង្គារស្អែក នៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានសេចក្តីរាយការណ៍ជាបន្តបន្តដោយតទៅអតីតនាយករដ្ឋមន្ត្រីខ្មែរគ្រប់គ្រងកូរ៉េខាងជើងនិងមហាអំណាចត្រូវមានសិទ្ធិស្មើគ្នារឿងអាវុធនុយក្លេអ៊ែរព្រះអង្គមានបន្ទូលដូចនេះក្នុងពេលដែលការដាក់ទណ្ឌកម្មសេដ្ឋកិច្ចអាចនឹងបន្តធ្វើឡើងប្រឆាំងនឹងការបាញ់សាកល្បងអាវុធប្រល័យលោករបស់ក្រុងព្យុងយ៉ាង រឿងគាត់បាញ់នេះខ្ញុំសូមជម្រាបថាហេតុអ្វីបានជាអាមេរិកាំងហើយនិងកូរ៉េខាងត្បូងហើយជប៉ុនវាមានហើយគាត់ជាកូរ៉េខាងជើងគាត់វាអត់មានវាមិនត្រូវវាមិនត្រូវមើលថាអត់ទាំងអស់គ្នាមានអ្នកគ្នាសេចក្តីរាយការណ៍អំពីគណៈបច្ចុប្បន្នគ្រងជ្រើសរើសអនុប្រធានជាថ្មីក្រោយទទួលរងសម្ពាធបន្តពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងមានកម្មវិធី Hello VOA សំឡេងចំនួនថ្មីប្រចាំខែវាគ្មិនរបស់យើងគឺកញ្ញានាងសវតនាហៅ DJ ណានាពិធីការនីនិងជាម្ចាស់ទំព័រ DJ ណានា TV នៅរាត្រីនេះកញ្ញានឹងពិភាក្សាអំពីយុវជនកម្ពុជានិងសម្ភារៈនិយមលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ហើយនឹងកម្មវិធី Hello VOA នេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកភីសុភីតាចាសសូមអញ្ជើញលោកសុភីតាបាទសូមអរគុណពិចិនណា ក្រសួងព័ត៌មានប្រកាសថាខ្លួននឹងដកហូតអាជ្ញាបានប្រព័ន្ធផ្សព្វផ្សាយណាដែលបំពានគោលការណ៍ណែនាំរបស់ក្រសួងនិងបំពានច្បាប់ដែលបណ្ដាលឲ្យមានការបាត់បង់ទំនុកចិត្តលើការបោះឆ្នោតសំទោសជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី 4 ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី 4 ខែមិថុនាខាងមុខនេះកញ្ញាកាន់វិជ្ជការនៃ VOA បានរាយការណ៍ពីរដ្ឋាភិបាលភ្នំពេញមកថាយោងតាមលិខិតដែលចេញដោយក្រសួងព័ត៌មាននាថ្ងៃទី 11 ខែឧសភា នឹងចែកចាយឲ្យក្រុមអ្នកយកព័ត៌មាននាថ្ងៃច័ន្ទនេះក្រសួងព័ត៌មានបានណែនាំឲ្យម្ចាស់ស្ថានីយវិទ្យុទូរទស្សន៍ចាងវាងកាសែតនិងម្ចាស់គេហទំព័រអនុវត្តឲ្យបានត្រឹមត្រូវតាមក្រមសីលធម៌វិជ្ជាជីវៈសារព័ត៌មាននិងបញ្ញត្តិច្បាប់ស្ដីពីការបោះឆ្នោតហើយនឹងគោលការណ៍ដែលចេញដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបសម្រាប់ស្ថានីយវិទ្យុទូរទស្សន៍ក្នុងការលក់ឬជួលម៉ោងផ្សាយឲ្យគណៈបកនយោបាយក្រ
រាល់ការស្ទង់មតិនិងផ្សព្វផ្សាយលទ្ធផលនៃការស្ទង់មតិអំពីកិច្ចការបោះឆ្នោតត្រូវអនុវត្តតាមបញ្ញត្តិដែលមានចែងក្នុងច្បាប់ស្តីពីការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនិងមិនត្រូវផ្សព្វផ្សាយព័ត៌មានដោយទុច្ចរិតធ្វើឲ្យមានការភាន់ច្រឡំណាមួយដែលនាំឲ្យបាត់បង់ទំនុកចិត្តលើការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ក្រសួងព័ត៌មានក៏បានបញ្ជាក់ក្នុងលិខិតដដែលនោះក្នុងខ្លឹមសារដើមថាក្នុងករណីដែលម្ចាស់ស្ថានីយវិទ្យុទូរទស្សន៍ចាងវ៉ាងម្ចាស់គេហទំព័រណាមិនយកចិត្តទុកដាក់អនុវត្តតាមសេចក្តីជូនដំណឹងនេះហើយបានបំពានច្បាប់និងគោលការណ៍ណែនាំខាងលើក្រសួងព័ត៌មាននឹងបិទការផ្សាយហើយដកហូតអាជ្ញាប័ណ្ណបញ្ឈប់ការធ្វើអាជីវកម្មជាស្ថាពរបើតាមគោលការណ៍ដែលចេញដោយគូជបសម្រាប់ស្ថានីយវិទ្យុទូរទស្សន៍ក្នុងការលក់ឬជួលម៉ោងផ្សាយឲ្យគណៈបកនយោបាយម្ចាស់ស្ថានីយវិទ្យុនិងទូរទស្សន៍ត្រូវផ្ដល់ម៉ោងជួលដោយស្មើភាពគ្នាចំពោះគណៈបកនយោបាយទាំងអស់ក្នុងករណីមានគណៈបកនយោបាយតិចឬមានតែមួយមានលទ្ធភាពមកទិញឬជួលគឺមានរយៈពេលយ៉ាងច្រើន2ដងនៃរយៈពេលគោលការណ៍ស្មើភាពគ្នាផ្ទុយទៅវិញប្រសិនបើគូជបរកឃើញខ្លឹមសារឃោសនារំលោភលើបទបញ្ជានិងនីតិវិធីសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017គូជបមានសិទ្ធិស្នើឲ្យគណៈបកនោះធ្វើការកែតម្រូវបើពុំដូច្នោះទេគូជបមានសិទ្ធិដកហូតឬបញ្ឈប់លែងឲ្យមានខ្លឹមសារឃោសនាទាំងស្រុងនិងចាត់វិធានការតាមផ្លូវច្បាប់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនឹងបើកកិច្ចប្រជុំបន្ទាន់មួយនៅថ្ងៃអង្គារស្អែកស្ដីពីការសាកល្បងគ្រាប់មីស៊ីលរបស់កូរ៉េខាងជើងកាលពីថ្ងៃទឹកម្សិលមិញសហរដ្ឋអាមេរិក
ប្រទេសជប៉ុននិងកូរ៉េខាងត្បូងបានស្នើឲ្យបើកកិច្ចប្រជុំបន្ទាន់នេះបន្ទាប់ពីរដ្ឋាភិបាលកូរ៉េខាងជើងបានបាញ់មីស៊ីលមួយគ្រាប់កាលពីថ្ងៃអាទិត្យម្សិលមិញនៅក្នុងរយៈកម្ពស់ដ៏ខ្ពស់មិនធម្មតាមួយដែលបានបង្ហាញឲ្យឃើញថាគ្រាប់មីស៊ីលនេះអាចជាគ្រាប់រ៉ុកកែតដែលប្រើសារធាតុរាវជាកម្លាំងជំរុញយ៉ាងហោចណាស់ 2 ប្រធានាធិបតីមូនជេអ៊ីនកំពុងបញ្ជូនបេសកជនពិសេសរបស់កូរ៉េខាងត្បូងទៅជុំវិញពិភពលោកស្របពេលដែលកូរ៉េខាងត្បូងស្វាស្វែងពង្រឹងទំនាក់ទំនងរបស់ខ្លួននៅលើពិភពលោកបន្ទាប់ពីកូរ៉េខាងជើងបានធ្វើការសាកល្បងគ្រាប់មីស៊ីលដ៏ក៏ខ្លួននេះវិមានប្រធានាធិបតីកូរ៉េខាងត្បូងបានបញ្ជាក់ថាបេសកជនពិសេសទាំងនោះនឹងជួបជាមួយមន្ត្រីជាន់ខ្ពស់នានាដើម្បីពន្យល់អំពីគោលនយោបាយរបស់រដ្ឋាភិបាលកូរ៉េខាងត្បូងថ
ពីការផ្លាស់ប្តូរទីតាំងស្ថានទូតសហរដ្ឋអាមេរិកនៅក្នុងប្រទេសអ៊ីស្រាអែលពីទីក្រុងទែលអាវីវទៅទីក្រុងយេរូសាឡិមអាចប៉ះពាល់ដល់ដំណើរការសន្តិភាពនៅក្នុងតំបន់មជ្ឈិមបូព៌ាលោកធីលសានបានបញ្ជាក់នៅក្នុងកម្មវិធី Meet the Press របស់ទូរទស្សន៍NBC កាលពីថ្ងៃអាទិត្យម្សិលមិញយ៉ាងដូចនេះថាខ្ញុំគិតថាភាគីពាក់ព័ន្ធនឹងការចរចាសន្តិភាពនៅក្នុងតំបន់មជ្ឈិមបូព៌ានឹងប្រាប់ខ្ញុំម្ដងទៀត ហើយជាការពិតណាស់យើងចង់ឃើញថាតើប្រទេសអ៊ីស្រាអែលយល់យ៉ាងណាចំពោះការផ្លាស់ប្តូរទីតាំងស្ថានទូតសហរដ្ឋអាមេរិកនៅទៅទីក្រុងយេរូសាឡិមនិងមិនប៉ះពាល់ដល់ដំណើរការសន្តិភាពនោះទេវានឹងផ្ដល់ផលប្រយោជន៍ទៅវិញទេអ៊ីស្រាអែលបានភ្ជាប់ទីក្រុងយេរូសាឡិមចូលក្នុងដែនដីរបស់ខ្លួនកាលពីឆ្នាំ1977និងបានចាត់ទុកទីក្រុងទាំងមូលថាជារដ្ឋធានីដ៏ឋិតថេរជានិរន្តរ៍របស់ខ្លួនកាលពីយូរមកហើយអ៊ីស្រាអែលបាន
ូរទីតាំងស្ថានទូតរបស់ពួកគេទៅទីនោះប្រទេសចិននិងប្រទេសវៀតណាមដែលជាប្រទេសគូសត្រូវនឹងគ្នាតាំងពីយូរលង់មកហើយកំពុងធ្វើការលើកិច្ចព្រមព្រៀងដ៏មានសារៈសំខាន់នានាពាក់ព័ន្ធនឹងពាណិជ្ជកម្មការវិនិយោគនិងការចែករំលែកធនធានក្នុងសមុទ្រទោះបីជាប្រទេសទាំងពីរមានចំនួនជួចចត់ជាមួយគ្នាក៏ដោយប្រទេសកុម្មុយនីសទាំងពីរកំពុងផ្តោតលើទំនាក់ទំនងពាណិជ្ជកម្មនិងវិនិយោគថ្មីៗនានាដែលអ្នកវិភាគមួយចំនួននិយាយថាអាចមានលទ្ធផលប្រសើរដល់ទំនាក់ទំនងទូទៅរវាងប្រទេសទាំងពីរក្តីរំពឹងអំពីការព្រមព្រៀងគ្នាមួយចំនួនបានកើតឡើងក្នុងអំឡុងពេលលោកប្រធាននាយកបដីវៀតណាមជឹងដៃគួងធ្វើទស្សនកិច្ចនៅក្នុងប្រទេសចិនដែលដំណើរទស្សនកិច្ចរបស់លោកនឹងបញ្ចប់នៅថ្ងៃច័ន្ទនេះលោកប្រធាននាយកបដីវៀតណាមបានបញ្ជាក់ថាភាគីទាំងពីរធ្វើការដើម្បីបំពេញផលប្រយោជន៍ផ្នែកពាណិជ្ជកម្មនិងវិនិយោគឲ្យគ្នាទៅវិញទៅមកដែលអាចឈានទៅដល់ការបង្កើននូវទំនាក់ទំនងជាទូទៅរវាងប្រទេសទាំងពីរនេះបើយោងតាមការរាយការណ៍របស់ប្រព័ន្ធផ្សព្វផ្សាយរដ្ឋរបស់វៀតណាមនៅក្នុងកិច្ចប្រជុំជាមួយនឹងប្រធាននាយកបដីវៀតណាមកាលពីថ្ងៃប្រហស្សប្តាហ៍មុនលោកប្រធាននាយកបដីចិនស៊ីជីនពីងបានអំពាវនាវឲ្យបង្កើតតំបន់សហប្រតិបត្តិការសេដ្ឋកិច្ចឆ្លងព្រំដែននិងសាងសង់ហេដ្ឋារចនាសម្ព័ន្ធរួមគ្នាបន្ថែមទៀតនេះបើយោងតាមការរាយការណ៍របស់ទីភ្នាក់ងារព័ត៌មានស៊ីនហួរប្រទេសចិនគឺជាដៃគូពាណិជ្ជកម្មដ៏ធំបំផុតរបស់ប្រទេសវៀតណាមដោយការនាំចេញនិងនាំចូលមានទឹកប្រាក់ប្រហែល72,000,000,000អាមេរិកកាលពីឆ្នាំមុនវៀតណាមបានហៅប្រទេសចិនថាជាប្រទេសវិនិយោគកំពូលមួយនៅក្នុងប្រទេសវៀតណាមជាបន្តបន្តទៅទៀតនេះ VOA មានសេចក្តីរាយការណ៍ជូនដូចតទៅអតីតនាយករដ្ឋមន្ត្រីខ្មែរគ្រប់គ្រងកូរ៉េខាងជើងនិងមហាអំណាចត្រូវមានសិទ្ធិស្មើគ្នារឿងអាវុធនុយក្លេអ៊ែរគណៈបច្ចុប្បន្នក្រុងជ្រើសរើសអនុប្រធានជាថ្មីក្រោយទទួលរងសម្ពាធបន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងមានកម្មវិធី Hello VOA សម្លេងជំនាន់ថ្មីប្រចាំខែវាគ្មិនរបស់យើងគឺកញ្ញានាងសវត្តនាហៅ DJ Nana ពិធីការនេះនឹងជាម្ចាស់ទំព័រ DJ Nana TV
នៅរាត្រីនេះកញ្ញានឹងពិភាក្សាអំពីយុវជនកម្ពុជានិងសម្ភារៈនិយមដូច្នេះបើសិនជាលោកអ្នកនាងចង់ចូលរួមសួរសំណួរនៅក្នុងកម្មវិធី Hello VOA នេះសូមទូរស័ព្ទមកយើងខ្ញុំតាមរយៈលេខ02 51 51 94ហើយលោកអ្នកក៏អាចសរសេរជាសំណួររបស់លោកអ្នកបាននៅលើទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voa ខ្មែរលោកអ្នកនាងកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington អតីតនាយករដ្ឋមន្ត្រីទី1គឺព្រះអង្គម្ចាស់នរោត្តមរណឫទ្ធិគ្រប់គ្រងប្រទេសកូរ៉េខាងជើងនិងមហាអំណាចឲ្យមានសិទ្ធិស្មើគ្នាចំពោះការប្រកួតប្រជែងអាវុធនុយក្លេអ៊ែរព្រះអង្គមានបន្ទូលដូចនេះមុនពេលដែលព្រះអង្គដាក់គម្រោងការយាងទៅកាន់ប្រទេសកូរ៉េខាងជើងដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការរវាងគណបកប្រជាធិបតេយ្យហ៊ុនសែនពេជ្រនិងគណបកពលករកូរ៉េខាងជើងក្រៅពីនេះព្រះអង្គក៏បានបង្ហាញព្រះទ័យចង់ជួយកាត់បន្ថយភាពតានតឹងបញ្ហាឧបទ្វីបកូរ៉េទាំងតាក់ទងនិងសង្គ្រាមអាវុធនុយក្លេអ៊ែរផងដែរលោកសុកខេមរានៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅបងប្អូនដំណើរក្រុមប្រឹក្សានរោត្តមរណឫទ្ធិក្រោយពីជួបសំណេះសំណាលជាមួយនឹងក្រុមអ្នកគាំទ្រព្រះអង្គនៅក្នុងខេត្តកំពង់ចាមកាលពីថ្ងៃអាទិត្យកន្លងទៅព្រះអង្គម្ចាស់នរោត្តមរណឫទ្ធិប្រធានគណៈបករាជានិយមហ៊ុនសែនពេជ្រនិងជាអតីតនាយករដ្ឋមន្ត្រីទី1ចង់ឃើញភាពស្មើគ្នារវាងកូរ៉េខាងជើងនិងប្រទេសមហាអំណាចផ្សេងៗចំពោះបញ្ហាដែលត្រូវមានឬគ្មានអាវុធនុយក្លេអ៊ែរប្រឡាយលោកព្រះអង្គមានបន្ទូលយ៉ាងដូចនេះក្នុងពេលអង្គការសហប្រជាជាតិនិងប្រទេសមហាអំណាចហើយនឹងសហរដ្ឋអាមេរិកបន្តដាក់ទណ្ឌកម្មសេដ្ឋកិច្ចប្រឆាំងនឹងកូរ៉េខាងជើងរឿងការបាញ់សាកល្បងអាវុធប្រឡាយលោករបស់ក្រុងព្យុងយ៉ាងថ្មីតែបាត់តែគាត់បាញ់អារឿងគាត់បាញ់នេះខ្ញុំសូមជម្រាបថាហេតុអ្វីបានជាអាមេរិកកាំងហើយនឹងកូរ៉េខាងត្បូងហើយជប៉ុនវាមានហើយគាត់ជាកូរ៉េខាងជើងគាត់វាអត់មានវាមិនត្រូវវាមិនត្រូវបើថាអត់ទាំងអស់គ្នាមានទាំងអស់គ្នាចាំយោបល់របស់ខ្ញុំនេះប្រទេសកូរ៉េខាងជើងបានបាញ់សាកល្បងអាវុធប្រឡាយលោករបស់ខ្លួនជារឿយៗហើយគម្រាមធ្វើសង្គ្រាមជាមួយនឹងសហរដ្ឋអាមេរិកហើយនឹងប្រទេសសម្ព័ន្ធមិត្តនៅក្នុងតំបន់មួយចំនួនដែលធ្វើឲ្យអន្តរជាតិជាពិសេសអង្គការសហប្រជាជាតិថ្កោលទោសចំពោះអាវុធប្រឡាយលោកដ៏ខ្លាំងក្លានេះឆ្លើយតបនឹងសកម្មភាពកុលលឿនរបស់កូរ៉េខាងជើងភ្លាមៗសហរដ្ឋអាមេរិកបានបញ្ជូននាវាចម្បាំងរបស់ខ្លួនចូលមកក្នុងដែនទឹកឧបទ្វីបកូរ៉េថ្មីៗនេះព្រះអង្គម្ចាស់នរោត្តមរណឫទ្ធិមានបន្ទូលប្រាប់ក្រុមអ្នកយកព័ត៌មាននៅក្នុងប្រទេសថាបើប្រទេសចិនដោះស្រាយមិនបានព្រះអង្គនឹងនិយាយជាមួយនឹងកូរ៉េខាងជើងដែលជាមិត្តជិតដិតដើម្បីធ្វើយ៉ាងណាកុំឲ្យមានការផ្ទុះសង្គ្រាមនុយក្លេអ៊ែរក៏ប៉ុន្តែនៅក្នុងពេលកូរ៉េខាងជើងបង្កើនការសាកល្បងអាវុធនុយក្លេអ៊ែរដោយប្រទេសចិនជាមហាអំណាចមិនទាន់អាចដោះស្រាយចេញនោះព្រះអង្គម្ចាស់នរោត្តមរណឫទ្ធិហាក់ដូចជាបង្ហាញពីសុតិដ្ឋិនិយមមិនច្បាស់លាស់មួយទោះបីជាព្រះអង្គបង្ហាញពីបំណងព្យាយាមពិភាក្សាជាមួយមេដឹកនាំកូរ៉េខាងជើងនៅពេលព្រះអង្គយាងទៅបំពេញទស្សនកិច្ចនៅក្នុងប្រទេសកូរ៉េខាងជើងនៅខែកក្កដាខាងមុខក្តីបញ្ហានេះបើសិនជាប្រទេសធំមួយដែលជាប្រទេសចិនដែលជាមិត្តជិតស្និទ្ធរបស់កូរ៉េខាងជើងដោះស្រាយបញ្ហានេះមិនរួចទេយើងជាខ្មែរដូចជាពិបាកព្រះអង្គម្ចាស់នរោត្តមរណឫទ្ធិបានដាក់គម្រោងការយាងទៅបំពេញទស្សនកិច្ចនៅក្នុងប្រទេសកូរ៉េខាងជើងនៅខែកក្កដាខាងមុខក្រោយការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ថ្ងៃទី4ខែមិថុនាដែលព្រះអង្គកំពុងជាប់មមាញឹកនៅក្នុងការចុះមូលដ្ឋានដើម្បីឃោសនារោគសម្លេងឆ្នោតព្រះអង្គម្ចាស់នរោត្តមរណឫទ្ធិបានជួបជាមួយនឹងប្រសិទ្ធពិសេសរបស់កូរ៉េខាងជើងគឺលោកម៉ាជុលស៊ូដែលបានបំពេញទស្សនកិច្ចក្នុងប្រទេសកម្ពុជាកាលពីខែមុនដើម្បីរៀបចំដំណើរទស្សនកិច្ចរបស់ព្រះអង្គក្នុងនាមគណៈបកហ្វុនស៊ិនពេជ្រនៅក្នុងគោលបំណងពង្រឹងកិច្ចសហប្រតិបត្តិការជាមួយនឹងគណៈបកពលករកូរ៉េខាងជើងនិងមួយផ្នែករបស់ព្រះអង្គគឺមានបំណងចូលរួមដើម្បីបញ្ជាសង្គ្រាមនុយក្លេអ៊ែរនៅក្នុងតំបន់ផងដែរទោះជាមានការបង្កើនការសាកល្បងហើយនឹងសង្គ្រាមនុយក្លេអ៊ែរជាមួយនឹងសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងមិនទាន់ថមថយក្តីតែពលករខ្មែរជាច្រើនដែលកំពុងធ្វើការនៅជិតព្រំដែនកូរ៉េខាងជើងបានថ្លែងប្រាប់ VOA ថាពួកគេហាក់ដូចជាគ្មានក្តីបារម្ភខ្លាំងក្លាទេដោយសារតែការគម្រាមនោះបានកើតឡើងជារឿយៗក្រៅពីបញ្ជាក់ពីទំនុកចិត្ត
ដល់រដ្ឋាភិបាលកូរ៉េខាងត្បូងរ៉េជាបាញ់មីស៊ីលអានលុយក្លៀអានតែមិនដឹងលោកហែមសំបោអាយុ47ឆ្នាំដែលកំពុងធ្វើការជាពលករខ្មែរផ្នែកគ្រឿងអេឡិចត្រូនិកនៅចម្ងាយ50គីឡូម៉ែត្រពីព្រំដែនកូរ៉េខាងជើងបានថ្លែងថាលោកមិនសូវបារម្ភទេដោយសារថាលោកសម្ដែងការទុកចិត្តទៅលើប្រព័ន្ធការពាររបស់កូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកនៅកូរ៉េនេះវាគិតទៅថាបើគេចន្លោះគ្នាប្រទេសនឹងប្រទេសដូចថាអត់សូវព្រួយបារម្ភដូចនៅស្រុកខ្មែរព្រោះយើងអ្នកធ្វើការដឹងអ្នកធ្វើការទេអ្នកការពារគេអ្នកការពារផ្សេងអញ្ចឹងអត់មានបារម្ភអីទេវាខុសពីនៅស្រុកខ្មែរវាច្បុកច្បល់បើសន្និដ្ឋានបើបាញ់គ្នាអញ្ចឹងប្រជាជននៅរុស្ស៊ីនឹងបបាក់រុស្ស៊ីនៅកូរ៉េនេះអត់អីទេធម្មតាលោកថាក្រុមហ៊ុនហាក់ដូចជាមិនបានប្រាប់ពីរឿងការគម្រាមកំហែងរបស់កូរ៉េខាងជើងដែរក៏ប៉ុន្តែលោកថាប្រសិនបើច្បាប់គេតម្រូវឲ្យទៅផ្ទះវិញលោកនឹងធ្វើដំណើរមកកាន់ប្រទេសកម្ពុជាវិញលោកហែមសំបោមានស្រុកកំណើតនៅស្រុករលាភៀខេត្តកំពង់ឆ្នាំងហើយមកធ្វើការនៅប្រទេសកូរ៉េខាងត្បូងរយៈពេល11ឆ្នាំហើយដើម្បីចិញ្ចឹមកូន5នាក់និងត្រូវទ្រង់ជីវភាពគ្រួសារអ្នកធ្វើតែជាមួយហ្មងកូរ៉េបាញ់មីស៊ីលអីដូចជានេះលើកដាក់គ្នាឲ្យសម្បើមចំណែកលោកឃឹមគឿនអាយុ36ឆ្នាំរស់នៅក្នុងស្រុកពោរៀងខេត្តព្រៃវែងក៏កំពុងធ្វើការនៅក្នុងរោងចក្រអេឡិចត្រូនិកជិតនឹងទួលដែនកូរ៉េទាំងពីរដែរបានថ្លែងថាលោកមិនសូវបារម្ភប៉ុន្មានទេដោយសារថាជនជាតិកូរ៉េដូចជាអ្នកគ្រប់គ្រងរបស់លោកក៏មិនបារម្ភផងដែរនៅពេលដែលលោកសួរនាំពីការចង់វាយប្រហារអាវុធនៅក្លេអានោះដែលជនជាតិកូរ៉េក៏ថាមិនបាច់គិតទេក៏ថាកូនគាត់ក៏នៅនឹងឪពុកម្ដាយម៉ែឪគាត់នៅនឹងទាំងអស់ដល់ហើយក៏ថាខំតែធ្វើការទៅបានហើយព្រោះអីគេនៅណេះក៏ថាមេគេនៅលើគេចេះដោះស្រាយគ្នាគេចេះនិយាយគ្នាយើងមិនបាច់បារម្ភទេយើងធ្វើការទៅបោះចលនអត្តនៈបាក់ខ្លួនវិញទេព្រះអង្គម្ចាស់នរោត្តមរណរិទ្ធដែលបានជាងចូលមកដឹកនាំគណៈបករាជានិយមហ៊ុនសែនពេជ្រវិញកាលពីចុងឆ្នាំ2015គឺជាបុត្រាសម្ដេចឪព្រះបរមរតនកោដ្ឋព្រះនរោត្តមសីហនុដែលជាមិត្តជិតដិតរបស់សពលោកសេនាប្រមុខគឹមអ៊ីសុងជាមេដឹកនាំកូរ៉េខាងជើងតាំងពីទសវត្ស1970ម្ល៉េះតន VOA មកជំរាបសួរ VOA ព្រះអង្គមានបន្ទូលថាប្រទេសកូរ៉េខាងជើងនិងសហរដ្ឋអាមេរិកទំនងជាអាចបន្ធូរបន្ថយភាពតានតឹងបានដោយសារលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ ត្រាំនិងមេដឹកនាំកូរ៉េខាងជើងមានទំនោរខិតទៅរកការជួបចរចាគ្នាកាលពីខែមុនប្រទេសកូរ៉េខាងជើងតាមរយៈស្ថានទូតរបស់ខ្លួនក្នុងប្រទេសកម្ពុជាក៏បានអំពាវនាវឲ្យប្រទេសកម្ពុជានិងសមាគមអាស៊ានជួយដោះស្រាយបញ្ហាភាពតានតឹងអាវុធនុយក្លេអ៊ែរនេះដែររីឯការពីរាជធានីភ្នំពេញខ្ញុំសុកខេមរា VOA បន្ទាប់ពីត្រូវបានក្រសួងមហាផ្ទៃបដិសេធបេក្ខជនអនុប្រធានបកចំនួន2លើករួចមកគណៈបកសង្គ្រោះជាតិក្រុងនឹងរៀបចំប្រជុំដើម្បីជ្រើសរើសអនុប្រធានជាថ្មីនៅថ្ងៃពុធខាងមុខនេះមន្ត្រីគណៈបកជំទាស់ឲ្យដឹងថាការជ្រើសរើសនេះគឺគ្រាន់តែចង់ធ្វើឲ្យស្របតាមច្បាប់និងលក្ខន្តិកៈរបស់គណៈបកប៉ុណ្ណោះពលគឺមិនមានការផ្លាស់ប្ដូរបេក្ខជនអនុប្រធានគណៈបកនោះទេលោកអិតសធឿននៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅមន្ត្រីគណៈបកសង្គ្រោះជាតិបានឲ្យដឹងថាគណៈបកខ្លួននឹងប្រជុំជ្រើសរើសអនុប្រធានគណៈបកសាជាថ្មីនៅថ្ងៃពុធខាងមុខនេះក្រោយពីមានការព្រមានពីក្រសួងមហាផ្ទៃនេះជាការជ្រើសរើសលើកទី3ហើយបន្ទាប់ពីការជ្រើសរើស2លើកកន្លងមកត្រូវបានក្រសួងមហាផ្ទៃបដិសេធមិនព្រមទទួលស្គាល់លោកយឹមសវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិប្រាប់ VOA នៅថ្ងៃច័ន្ទនេះថានៅរសៀលថ្ងៃទី17ខែឧសភាខាងមុខគណៈកម្មការនយោបាយរបស់គណៈបកជំទាស់នឹងប្រជុំដើម្បីជ្រើសរើសអនុប្រធានថ្មីចំនួន3រូបឲ្យស្របតាមលក្ខន្តិកៈដែលតម្កល់នៅក្រសួងមហាផ្ទៃលោកបន្តថាកិច្ចប្រជុំនេះក៏មានការចូលរួមពីលោកកឹមសុខាប្រធានគណៈបកដែលនឹងត្រឡប់មកពីទស្សនកិច្ចនៅសហរដ្ឋអាមេរិកនៅថ្ងៃអង្គារនេះលោកជឹមសវណ្ណមានប្រសាសន៍ដូចនេះថាថ្ងៃទី17ខែឧសភាឆ្នាំ2017គណៈកម្មការនយោបាយគណៈបកប្រជុំ76ប្រជុំនៅទីស្នាក់ការកណ្ដាលនៅរុស្ស៊ីថ្ងៃទី17ដើម្បីជួបប្រធានអនុប្រធានគណៈបកហើយបេក្ខជននៅតដាលទីគឺបេក្ខជនទាំង3របស់ដែលតែជាអនុប្រធានគណៈបកជំនុំមកបាទកន្លងទៅគណៈបកសង្គ្រោះជាតិធ្លាប់បានជ្រើសរើសអនុប្រធានគណៈបកចំនួន2លើកមកហើយប៉ុន្តែក្រសួងមហាផ្ទៃបានអះអាងថាការជ្រើសរើសអនុប្រធានបកទាំង2លើកនោះធ្វើឡើងផ្ទុយពីលក្ខន្តិកៈរបស់គណៈបកសង្គ្រោះជាតិខ្លួនឯងអនុប្រធានទាំង3រូបរួមមានលោកប៉ុលហំដែលបច្ចុប្បន្នបំពេញតួនាទីជាប្រធានស្ដីទីគណៈពេលដែលលោកកឹមសុខាកំពុងទស្សនកិច្ចនៅក្រៅប្រទេសលោកស្រីមូសុកហួរ
nâng lục ấy chạy yên. Khi nông cách bằng bằng thư vừa ở cả trở rơ ảnh bật thiên bạc miền phiếp sở rộp cho bạp nút, cả nạp bạc xung cố chết có bàn thư vừa ca cài bài lệ khăn tất cả rộp khốn trong nôn bì lợt phòng đài. Cả bệnh ngay tị bây khai ưu dụp hía trên năm bì bòn đọc rộng bí, cổ xung hạp tây bàn thư vừa có cả thư vừa vì sao tàn ạ cam lệ khăn tất cả lợt trong cõi rộp cả nạp bạc chúng tỏ. Bệnh bòn nâng cá trở rơ ảnh bật thiên này. Lệ khăn tất cả thầm mây ní, bùa mình cầm nọt rời dạp bê 30 tháng ngày xâm rạp cá trở rơ ảnh bật thiên đôi lệ khăn tất cả chá nụ tê. Cá cầm nọt rời dạp bê 30 tháng ngày ní, chỉ mù lại hết đàn nông áo miên cá bạc đề sát bị cổ xuống nếp bê cần lòng mộng. Lục châm sơ ván này cả nạp bạc chúng tỏ bằng hàng cá chư trẻ thà. Cá trở rơ ảnh bật thiên cả nạp bạc lực tị bây ní, nâng bên miên bánh hà tiện nụ tê. Lục châm sơ ván miên bật xa đôi ní thà. Nếu sẵn chứa nâng chiên nệ vị phiện nơi dâu bài nơi khăn ông bà thầy Campuchia, lục miền ní miền bà sát thà. Rọt thà bị bá công phong phía dìm đã công nếp lơ cả nạ bạc chúng tôi đồng miền ở tập bồn ní, đòi dục rừng bà thầy khăn ông rộ bọc cả nạ bạc mọc thua chì bánh hà. Lốc bàn tỏ thà, cả trở rớt án ô bà thên cả nạ bạc chứa thầm ấy, tam ca tiêm tiê rộ bọc rộ xung mà hợp tây, còn tay chỉ ca thua bằng cục cách nâng phô nguyên là vầy khát bòn nửa tề. Lốc thà, vế có ai chui xâm rô giả thà nạ cá môn ca bỏ ແລະຄົນທີ່ເຈົ້າກໍມີນະສະຖານະປະນໂຍບາຍຂອງເຈົ້າກໍມີການເຂົາເລີຍຄົມຄູນຄືຊື່ປະກວດຢູ່ອີ່ນະຊື່ກະທັດຈັງການໄປຊ້າຢູ່ທີ່ປັດໃດຢູ່ບັນດາໂດຍສາເຈົ້າຍັງເຄີຍເຄີຍຢູ່ຫຼາຍຢູ່ເລື່ອງເອົາໃຈຄືຈັບເຈົ້າມາດາຖືໃຫ້ຄົມມານະໂຕໃບຊິຢ່າງນາກໍດ້ອຍລູກເມຍນີ້ເລືອກຫຼັງຖ້າຄະນະປະສົງຄຣິດຄູນອ້າຍກໍມີຈໍານາຍຄົ້າພ້ອງໄດ້ໂດຍສາການຈະເລີຍ
ngày chẳng nì. Tôi giang ná, còn lòng tới cửa xung hợp tay tay nhà anh thả. Bà nhà hà mình tự xóa là anh ủng bà thêm cả nạ bà chúng tôi ní, cứ chỉ rừng cho bạp sọt sạt. Mình miền bẹp bó nâng rừng nhiều bài nụ tì. Bà tế Campuchia nâng riêng trong các bó chân áo không xong cắt, anh ạ tị bốn, nơi thay tị bốn khai mị thân ác hà mộng nì. Cả nạ bà nụ dụ bài chúng tôi nọ bí, bàn cho chúng tôi cho rung bà cụt bà chênh. Đàm bây đàn nơi tu tiếng chiêng người bón pra mùi rồi không xung cắt khả nông bà tế Campuchia. Rê ca bê rì thân đi phân ông bình, khả nhóm ở sở thương VOA. នៅនាងជាទីមេត្រីតទៅទៀតនេះគឺជាកម្មវិធី Hello VOA សម្លេងចំនួនថ្មីប្រចាំខែវាគ្មិនរបស់យើងគឺកញ្ញានាងសវត្តនាហៅ DJ Nana ពិធីការនេះនឹងជាម្ចាស់ទំព័រ DJ Nana TV នៅរាត្រីនេះកញ្ញានឹងពិភាក្សាអំពីយុវជនកម្ពុជានិងសម្ភារៈនិយមហើយក្រោយពីកម្មវិធី Hello VOA នេះលោកភីសុភីដានឹងជួនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់ឥឡូវនេះនាងខ្ញុំសូមជូនកម្មវិធីនេះគឺទៅកញ្ញាស្រីលក្ខណាដែលជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធី Hello VOA នៅរាត្រីនេះចាស់លក្ខណាសូមអញ្ជើញចាស់សូមអរគុណអ្នកស្រីបច្ចិន្តាហើយក៏សូមស្វាគមន៍ប្រិមិត្តពីរដ្ឋធានី Washington មកកាន់កម្មវិធី Hello VOA សំឡេងចំនួនថ្មីប្រចាំខែឧសភានេះដែលកម្មវិធីនេះមានជារៀងរាល់ថ្ងៃច័ន្ទនៅសប្តាហ៍ទី3ចាហើយយើងឃើញថានិន្នាការនៃការ ប្រើប្រាស់សម្ភារៈថ្លៃៗដូចជាទូរស័ព្ទដៃទំនើបរថយន្តថ្លៃៗដែលមានតម្លៃដល់ទៅរាប់សិបម៉ឺនដុល្លារនោះការឬក៏ការប្រើប្រាស់កាបូបឬក៏សម្លៀកបំពាក់ម៉ាកល្បីៗពីបរទេសឬក៏ការប្រារព្ធពិធីខួបកំណើតឬក៏កម្មវិធីអាពាហ៍ពិពាហ៍ដែលចំណាយប្រាក់រហូសពីសមត្ថភាពដែលខ្លួនមានដែលទាំងនោះគឺជា កំពុងតែជាបញ្ហាមួយដែលអាចធ្វើឲ្យប៉ះពាល់ដល់ការរស់នៅក្នុងសង្គមរបស់យើងដោយសារតែការអួតអាងនិងការប្រកួតប្រជែងសម្ភារៈទាំងនោះចា៎ហើយនៅក្នុងកម្មវិធីសម្លេងជំនាន់ថ្មីនៅក្នុងរាត្រីនេះយើងមានកញ្ញានាងសុវត្ថនាឬដែលប្រិមិត្តមួយចំនួននឹងបាន ជាពិសេសគឺយុវជននិងយុវនារីរបស់យើងនៅលើបណ្ដាញសង្គម Facebook នឹងស្គាល់គាត់ថាជា DJ Nana ដែលគាត់សពថ្ងៃជាពិធីការនីនៅតាមវិទ្យុនិងនៅតាមកម្មវិធីមួយចំនួនហើយគាត់ក៏ជាម្ចាស់ទំព័រ DJ Nana TV ដែលជារឿយៗនឹងគាត់តែងអញ្ជើញតារាកិត្តិយសមួយចំនួនមកពិភាក្សាប្រធានបទអប់រំមួយចំនួនដល់យុវជនរបស់យើងហើយនៅក្នុងកម្មវិធី Hello VOA នៅទីត្រីនេះនឹង យើងនឹងពិភាក្សាអំពីបញ្ហាសម្ភារៈនិយមនៅក្នុងសង្កុំកម្ពុជារបស់យើងពិសេសក្នុងចំណោមស្រទាប់យុវវ័យរបស់យើងតែម្ដងចានៅពេលនេះនាងខ្ញុំសូមជម្រាបសួរកញ្ញាណាណាសូមស្វាគមន៍មកកាន់កម្មវិធី Hello VA សំឡេងចំនួនថ្មីនៅរាត្រីនេះចាចាជម្រាបសួរព្រឹកមិត្តអ្នកស្ដាប់ផងដែរ
ចាមុននឹងយើងចូលដល់ប្រធានបទរបស់យើងនឹងខ្ញុំចង់ដឹងថាតើអ្វីដែលជំរុញទឹកចិត្តឲ្យកញ្ញាចាប់យកអាជីពជាពិធីការនេះឬក៏ជំរុញឲ្យកញ្ញាបង្ហោះវីដេអូបែបអប់រំដល់យុវជនរបស់យើងនៅលើបណ្ដាញសង្គម Facebook នេះអឺមែនតើទៅអាជីពព្រោះថ្ងៃហ្នឹងកើតឡើងដូចជាចៃដន្យច្រើនជាងតាមពិតអត់មាននៅក្នុងផែនការកាលពីនៅក្មេងទេក៏ប៉ុន្តែនៅពេលដែលយើងចាប់ផ្ដើមឈានយកឱកាសតិចម្ដងតិចម្ដងទៅយើងចាប់ផ្ដើមមើលឃើញថាវាល្អទាំងសម្រាប់ខ្លួនយើងល្អទាំងសម្រាប់សង្គមនិយាយភាសាឲ្យសង្ខេបម្ចេះក៏បានដែរយើងខ្ល้ายទៅជាតារាមួយរូបដែរជាសិល្បករមួយរូបដែរប៉ុន្តែជាប្រភេទអ្នកដែលគេស្គាល់ច្រើនអត់ខ្វល់ថាយើងស្លៀកពាក់អីស្បែកសអត់សក់ស្អាតអត់ប្រើរបស់អីគេខ្វល់តែអ្វីដែលយើងនិយាយទេអញ្ចឹងសម្រាប់ខ្ញុំមានអារម្មណ៍ថាខ្ញុំមានមោទនភាពដែលខ្ល้ายទៅជាមនុស្សដែលគេស្គាល់ច្រើនក៏ប៉ុន្តែនៅក្នុងន័យមួយដែលគេស្គាល់ដោយសារតែស្រឡាញ់នៅគុណិតមិនមែនស្រឡាញ់សម្លៀកបំពាក់ស្បែកសក់ឬក៏របស់ប្រើប្រាស់អញ្ចឹងណាអញ្ចឹងវាផ្ដល់តម្លៃឲ្យខ្ញុំខ្លួនឯងច្រើនអានឹងទី1ទី2ខ្ញុំគិតថាវាផ្ដល់អត្ថប្រយោជន៍ដល់មនុស្សច្រើនទៀតអញ្ចឹងក្នុងគណៈពេលដែលខ្ញុំចំណេញទាំងខ្លួនឯងរកទាំងចំណូលបានហើយវាចំណេញដល់មនុស្សជាច្រើនដែលជាភាគច្រើន fan របស់ខ្ញុំរឿងអីយើងមិនធ្វើក៏ចេះតែធ្វើតតជារឿយៗអញ្ចឹងទៅចាឥឡូវយើងងាកមករកប្រធានបទរបស់យើងវិញម្ដងតើកញ្ញាអាចបញ្ជាក់ប្រាប់ត្រួសត្រាសអំពីនិន្នាការនៃការប្រើប្រាស់សម្ភារៈទំនើបទំនើបហ្នឹងតើនៅក្នុងសង្គមកម្ពុជាយើងហ្នឹងតើវាដើរដល់កម្រិតណាទៅហើយវានៅតិចតួចឬក៏រៀងខ្លាំងខ្លាកម្រិតណាហើយសម្ភារៈយើងចែកតាំងពីសម្ភារៈតិចតួចដូចជារបស់តូចតួចណាកវិលខ្សែក្រវ៉ាត់គ្រឿងអលង្ការនាឡិកាដៃឬក៏កាបូបលុយលោដល់គ្រឿងធំធំមានដូចជាឡានឬក៏ទូរស័ព្ទទំនើបផ្ទះខុនដូមានច្រើនមែនទែនក៏ប៉ុន្តែសូមបញ្ជាក់តិចសិននៅពេលដែលយើងប្រើពាក្យថាសម្ភារៈនិយមភាគច្រើនទាំងយើងទាំងគេច្រើនតែគិតថាវាជាពាក្យអវិជ្ជមានតែបើវាមានន័យវិជ្ជមានផងអវិជ្ជមានផងការដែលប្រទេសយើងមានរបស់ថ្លៃថ្លៃអស់ហ្នឹងមានសេវាកម្មមានផលិតផលអស់ហ្នឹងក៏បញ្ជាក់អំពីភាពរីចម្រើននៃវិស័យសេដ្ឋកិច្ចរបស់យើងដែរវាសេដ្ឋកិច្ចដែរក៏ដោយសារតែការរស់ស៊ីហ្នឹងវាដែរក៏ប៉ុន្តែខ្ញុំគិតថាអ្វីដែលជាបញ្ហានៅត្រង់ថាអ្នកប្រើប្រាស់វាមិនមែនមកពីមានរបស់អស់ហ្នឹងទេវាសំខាន់បំផុតគឺថាតើជាអ្នកណាខ្លះជាអ្នកប្រើប្រាស់អ្នកណាជាអតិថិជនអ្នកមួយចំនួនគាត់ប្រើប្រាស់ជាអត្ថប្រយោជន៍ប៉ុន្តែបញ្ហានៅត្រង់ថាយុវវ័យមួយចំនួនហ្នឹងគាត់មិនទាន់មានលទ្ធភាពទេប៉ុន្តែទៅគេឯងដែរតាមពិតរបស់ថ្លៃគេមានទុកឲ្យអ្នកមានប្រើរបស់ថ្លៃគេមានទុកឲ្យអ្នកមានទិញប៉ុន្តែអ្នកខ្លះមិនទាន់ខ្លាចជាអ្នកមានផងទិញលើសគេជាងអ្នកមានទៀតអញ្ចឹងបើនិយាយថាជានិន្នាការជាការសង្កេតផ្ទាល់ខ្ញុំមិនមានការសិក្សាស្រាវជ្រាវទូលេខបែបវិទ្យាសាស្ត្រទេណាប៉ុន្តែជាការមើលឃើញផ្ទាល់ស្របជាមួយនឹងការងារខ្ញុំជាពិធីការនេះផងអញ្ចឹងខ្ញុំទៅសម្ពោធមិនទៅសម្ពោធទេទៅជាពិធីការនេះសម្ពោធរបស់ផលិតផល brand ល្បីមិនថាជារថយន្តមិនថាជាផ្ទះមិនថាជាប្រភេទគ្រឿងអលង្ការដែលថ្លៃថ្លៃច្រើនមែនតែនហើយក៏ឃើញក្មេងៗនៅជុំវិញខ្លួននឹងប្រើច្រើនដែរច្រើនដែរបើសិនយើងប្រៀបការពី5ឆ្នាំមុនមានម្ដងតិចម្ដងតិចអា5ឆ្នាំក្រោយនេះទៅទាំងកំហុកហ្មងណាចាហើយចឹងតើកត្តាអីខ្លះដែលជំរុញឲ្យយុវជននឹងផ្ដោតអារម្មណ៍រៀងខ្លាំងទៅលើការប្រើប្រាស់សម្ភារៈទាំងនោះខ្ញុំគិតថាការផ្សាយពាណិជ្ជកម្មវាដើរបានល្អនៅក្នុងស្រុកខ្មែរយើងអ្នកធ្វើពាណិជ្ជកម្មរៀងឆ្លាតគួរសមដែរសម្រាប់ខ្ញុំខ្លួនឯងក៏ស៊ីខាងពាណិជ្ជកម្មដែរការផ្សព្វផ្សាយពាណិជ្ជកម្មមានភាពតាក់ទាញមែនទែនខ្ញុំគិតថាពាណិជ្ជកម្មជាកត្តាជំរុញមួយដែលធ្វើឲ្យយុវវ័យគាត់ប្រើក៏ប៉ុន្តែមួយទៀតគឺភាពងាយស្រួលនៅក្នុងការចំណាយចង់និយាយថារកបានដូចគ្នាកាលពី3ឆ្នាំមុន5ឆ្នាំមុនម្នាក់ហ្នឹងក៏ប្រាក់ខែប៉ុណ្ណឹងដែរតែរាល់ថ្ងៃក៏ប្រាក់ខែនៅតែប៉ុណ្ណឹងដែរចុះពីមុនហេតុអីក៏មិនហ៊ានចំណាយទៅលើរបស់ថ្លៃដោយសារពីមុនបើឧទាហរណ៍ថាទិញទូរស័ព្ទមួយ800ដុល្លារតោះតែយើងមាន800ដុល្លារហ្មងបើយើងទៅទិញបានក៏ប៉ុន្តែឥឡូវបើ800ដុល្លារដូចគ្នាយើងអាចបង់ជាខែជាខែយើងបង់រំលោះណាហើយនៅពេលដែលយើងបង់រំលោះទៅទូរស័ព្ទហ្នឹងវាមិនមែន800ទេវាអាចឡើងដល់900-950អញ្ចឹងទៅវាមានការប្រាក់នៅក្នុងហ្នឹងក៏ប៉ុន្តែដល់ពេលគេចែកជាខែវាមើលទៅតិចដល់អញ្ចឹងគេហ៊ានទិញក៏ប៉ុន្តែម្ដងទៀតមិនមែនបានន័យថាសេវាកម្មបងរំលោះហ្នឹងមិនល្អទេតាមពិតល្អទេដែលមានសេវាកម្មហ្នឹងប្រទេសគេនៅថៃអីជាដើមគេបងរំលោះមុនយើងទៀតហ៎ក៏ប៉ុន្តែនៅត្រង់ថានៅពេលដែលវាមានភាពងាយស្រួលភាពងាយស្រួលហ្នឹងវាអត់បាននិយាយទៅវាអត់ស្មើគ្នារវាងការពាណិជ្ជកម្មថាវាងាយស្រួលហ្នឹងគាត់អត់មានការយើងអត់សង្គមយើងអត់មានការផ្សព្វផ្សាយមកជំនាញទៀតនៅត្រង់ថាមុននឹងសម្រេចចិត្តថាខ្លួនឯងបងរំលោះបានហ្នឹងគួរតែវិភាគទៅលើអីខ្លះហ្នឹងអត់មានទេគាត់តែវាងាយស្រួលទិញជាងមុនគឺគាត់ទិញហ្មងក្មេងៗណាគាត់បានគិតថាអាផ្សេងទៀតប៉ះពាល់អីខ្លះគាត់ថាមានអីមួយខែបង100មួយខែបង65បង70រឿងអីបងបានអញ្ចឹងដោយសារតែវាមានភាពងាយស្រួលនៅក្នុងការទិញវាធ្វើឲ្យយុវវ័យនឹងប្រើកាន់តែច្រើនអាហ្នឹងចំណុចទី2ចំណុចទី3គឺការឲ្យតម្លៃខុស
tới lơ à lơ bọt lơ bọt ở nâng mình thay chỉ tu sắp mình thay chỉ lan thay chỉ ấy dù vậy mà chuyển luôn bài chuyển luôn thay ảnh nâng cứ smile nâng côn nằm lại rồi bọt luôn ai khuôn ai biết nằm lại đã được gót về à sai tới lơ lan khuôn ai chỉ thằng tới lại mán về à sai tới lơ tu sắp khuôn ai prà nâng tới lại mán về à sai tới lơ bị châu bị thi nâng miền bịch bẹn kề đã được gót nhưng về à sai tới lơ cao nằm lại bọt quật quật chấp đam chuyển thay lơ bọt đại quật prà cứ chuyện lơ bọt đại bằng hai nhầm pin nằm lại rồi bọt khuôn quật tôi chứng đẹp nhất vì chỉ cao chuyển chuyển lắm đại dụ vậy nhưng còn chuyển khơi khuôn ai phớ đại sao mà nước chung vinh khuôn nó về tư từng pay từng score chẳng mong cha ưu tiên hoa bà sinh bà dư vừa vậy bà dương nó nơi tại ao đầm lại kho từ lơ xóm phía đại nhung đòi kịch hà vì chỉ cả chạm bạch làm bay bằng hàng ao nhẹ đầu tây nhẹ đại dương châu chất đôi gò mình châu chất nó ngại đăng hà dương có miền lôi tây bà phía này ta vì ai đừng thua ao papo đo dư vừa chưa nữa bà dương nó dạng đôi địch khá hay tầm nhẹ ai papo đo tầm nhẹ tầm non rồi biến quạt chỉ mùi mật phe đôi gò chỉ mùi cua sa quạt dạng đôi địch khá ca bị muốn dụ với chốn to tại miền cồn đấy bạn chơi bạn đang chơi chụp bẹ lôi kệ rồi xa tại về miền cồn tới chừng này bị tra nực màn đó lời chẳng hết á và ta lỡ xong bây giờ sơ bị chia lại của chơi chụp bẹ lôi kệ đẻ bị phụ tai dương bom lúa nó dương chụp bẹ ấy dương chụp bẹ khang cầm một bom lúa dương chụp bẹ từ này kia rồi gọi chơi rồi gọi đông tố tông tin tạm hai chia lại đó sợ mình lên đồng tiền tiền đồng tiền thế đâu chẳng sợ mẹ dụ với luôn anh toán lệ của mai vậy đâu sẵn cùng và ta dụ với luôn anh toán đó mình toàn từng từng ban chấp đa miền từ núi khó thở ấy cứ buông na na phong chơi chụp bẹ lôi kê ấy hay rương bầm nó cứ chơi hướng bên thiên bọt mới cái đa miền tây nó không sọc mai dương vì buông tham bị bắt bò sầm hẹp nẹt đại ọt miền là tập phim nó không cá song với ok cùng bên ngay đa hướng bầm nó là bên tây nhưng có khi tham phò áo với chụp miền mới muốn kê cứ sầm hẹp dụ vậy luôn anh việc chấp đa chụp bẹ nó là kê là dụ tại tìm mùi tí pí du du tới nhắm cho hẳn đất bộ quạt vì phụ tha bảo vệ tu sắp mà chín năm cho ngã tranh mà mốt này nè tranh lắng chớn mốt chứ này khác còn là hot tám cho đánh cho ngọ vậy bờ sân chia này nè để con cho tha đầm lầy rồi bao quát thật là lừa đầm lầy để con prapra cứ quát thử thử rút lươn tam mình tèn phú nhưng mà thôi đi mà tô đi lan á pi pon bẩm bảy mình toán chiên mà đòn vẫn còn mà tô lan mà chuyển luôn cứ miên một đời pi pon bẩm bảy mà đòn lại nhưng con còn là đôi cho đôi lan đôi cho đôi lan nó quát thử hổ bật thay em chớn mình tèn từ lừa là bỏ nâng nâng lừa pi nâng tiết snai ha pật mật tập hiệp pật cà rộp ăn pật nó về miên này ọt nó về đến mình dương ao đầm lầy khi ta tận lư là bỏ ọt nó ngay là bỏ vì ai prai pruồn là bỏ vì ai bạt hay dương thử bậc không chết hổ ai na mà tinh chuẩn đủ hay chứ chứ sẽ đẹp nhất về miên mật tập hiệp pật bậc cát để về miên snai ha pật bậc cát để về miên cà rộp ăn pật bậc cát để về miên tai cà ao đầm lầy khi ta lư là bỏ ai nó khóc dương phong khóc kì phong mà bị dương khuôn ảnh vô là bỏ nó mau chia đầm nàng bỏ khuôn ảnh hay có mau bị kê đây chỉ nên ao đầm lầy lư là bỏ nó chưa dương khuôn ảnh cho ta vì ai papo từ lư sang sang đất sông công nhận mạch đấy papo đời xa ta nè khác có con miền là tập hiệp bao rồng lua miền chấm nổ khác miền ấy khác tới bên đây nè khác cứ ăn miền mỏng cứ ra quất lôi chai lôi nè te sấp xa ta hay là bê khác ở bụng mặt đáy còn ăn miền là tập hiệp đấy chân chân giao còn ai chọn còn ai plan còn ai lui rư cọ bẩn lắm chứ việc papo sao này sọc chở na được không sọc dương nè để trình mà thưa ca smart smart đi nhôm cái luôn này tối nhôm có thể bật không chặt tinh là này mà tụ bây giờ miền lưới cục rừng mình cướp để xa tay thưa ca dụng dụng chẳng tranh dụng ắt ban thì đừng đặt lại cái chọn lại cái ấy tặng ăn nắng viêm mùi chủng này tối cứ để xa tay mà nước thời ca lưới chở trường muốn hay mà nước thời ca lưới chở trường muốn còn để xa tay mà nước thời ca tinh là bỏ để về thay trường muốn này chắc viêm mệt ban này tha nè phải là bỏ thay tặng ăn sao tay mình lõ rư cọ miền smart tập hiếp về vậy để dương dễ cứ sớm nhất nè đại quan mình miên sự mặt tập hiệp đại quan ai tơi cá vì chưa đồng rơi cá chăm bệnh bảo quát ta gọi miên sự mặt tập hiệp được chứ nãy quan thử chọn làm việc gì mà cha ở cái nhà nana nơi lơ tổng phò Facebook dương nước miên bảy mệt mũi quan không chua tha ly chè ly quan bàn không mình tha xong phải đẹp thì giống là ó bên tai sọc máy mình xong nâng xe cách máy tê vừa tha và tê cam mình chia dương lấy chi và tê đại miên chầm nồi cầm đợt mà xôm rồi còn cầm đợt tiệm là lai ta cả nhà vô sọc tha xong phải đẹp thì giống nâng là ó bên tai mình xong nâng cả cầm đợt áp hiệp vào Campuchia ta cả nhà vô chẳng mày đá trong cuộc tu sân này xong rồi mình xong vị trí ca vì đầm lại được bỏ bọc cồn mà nẹt á nhưng mà hiền à cắt chấm đuôi nẹt nà thì phần tai dương mới bị tự tập hiệp bật mình nhưng của mai vậy xong mình xong xong cả đấy mình xong cả đấy thử từ tôi qua ca bứt tha phơi nơi thì còn phun pính lan để on chiên kê của miền đầm lại và hai chiên mà bơn pram này ca pi muốn nhung chi lan fox vegan của kiều cha yu á tình yêu na hay là khô thuộc anh không bà chi mà phơi nắng bà dân chỉ chọn cái nông restaurant cứ chỉ lan tại mùi cốt đại mình men chỉ lan brand là bầy fox vegan này lan là bầy chẳng hả bà bao nhiêu việc cha men tên đó nè tây nam mà ná cứ vậy tới một số bây giờ taxi á coi tận lãi về một mươi nè chắc nhung ăn cái ta hưởng xong mình xong trường sống khán này men tên tới tập hiệp chắc đấy việc mệt
nơi khôn thì không nông bánh lan tùm nớp xong tại cục cường lan họ ngay nâng nẹ chi đã thẩm mở mơn thẻ em phí mơn nâng cư nẹ tiệp trên kê ấy dương cực mớ chân ố mà nẹ bảo má nâng bần tay lan tay trên kê của phí mơn này chân mẹp nhóm nhóm ở dô tha xong xóm hay bần tay tự thiệp chạy xanh vì tầng chân bạc đây việc khoản là tha nơi khai tập xinh xinh ấy đấng bởi dân bà nâng bình cái tầng bạc đây ọt khuất chân nẹ tìa tùm nô nâng nô chà lúc này nếu có phong tai sắp cam thì hello VOA xong lên cho nó mới đai bị phía xa ông pi và nhà hát xong phía đại đi giống được nông sống cốm Campuchia. Chà, cả nhà Nana ở lời nữ dương miên bởi mật lộn nét đạp dương mùi rốt đài chung mùa thà cả nhà Lina mô bị khát bố sạch. Chà, lời nữ xôm ở sva cốm cả nhà Lina. Chà, xôm chì mẹ xô bông. Chà, cả nhà ách xua từ căn Nana bán. Chà, xôm, nâng ngay, xô xô đây bông Nana bông. Chà, xô xô đây Lina. Lina chắc chắc ai tụng ở đông sân á. Chong là bay đá chai nè. Nâng ngay bọn, em khiêm nên xử nụ môi em chong xua thật bọn là nà thành chai. Cha đã vô khó phù mảnh cư mùa là hạt đà bản đà lao y dụ vây còn chua chung môi nâng xong phía đẹp đi dùm nâng cư mùa là hạt mũi đà bọn ngược lao nâng cư chạy tông chung môi nâng ca vô khó. Nâng cư có ca ao dụ lại khó thật bọn dụ vây chân á nè. Chân khiêm ở chong xua thật đói mùa là hạt đà ca vô khó thăng tiện. Chẳng hình chóng xua từ bọn này này ai chờ lại bàn từ cô ai chỉ thị đòi bàn đấy thà. Mùa là hạt ấy bàn thì mình chỉ cả ta đã vừa ôi dụ vầy bỏ dưỡng nó cứ quát tâu chỉ ôi tập lại khó sẽ lỡ xong thì anh dụng nó á. Vì mình mùa là hạt ấy bàn trên thì Paul lấy ta ôi tập lại khó năng. Chà lấy môn nâng cả nhà Nana Chlai nên khi chóng xua từ cả nhà Lina tích thà ta ở nơi bộ sát nâng mình nên nếu các xong thì để dùng những đo cập nhật nào đấy được tam khai nữa. Bà nếu khang ở khi mà nếu vĩnh cứ tha à riêng này cả bong đồng lúa ấy cứ tha ở từ tại tu trang khai đấy thì khai từng mùa lắm đấy miền cua xa khá đã tích tụ trái đã qua từ mình trả xong thì để dùng mấy bà tam thiệt chết đang tức cứ tha chúng ta biết là cứ quạt ở đời hạ ọt mẹn tên á, chỉ thiệp quạt ở từng sau mẹn tên thì đã quạt ở miền là tập hiệp rồi còn mình à chờ. Dì luôn tôi thay quạt ở đây ở phía ấy phải chăm ấy nè, ở ấy xảy ra phải chăm ấy quạt có sẽ cái nạ thay quạt ở miền chìa ca bong hồng lúa bong ấy rồi có đánh tam xong thì điện dùng ấy thì ta trao cái nâng nhẹ đã quạt ai miền trò sử bạch khá thích tui quạt ai ở phải chăm ấy nhưng tới quạt nâng phở đài nội cha lệ thân ạ còn pra thầm bệ này dùng bà mơ tới cứ xe rồi bỏ qua tới cứ ở khơi miền mô tô thamay tầm nơ miền đủ chạm đầy phải toàn sầm mai toàn ấy chẳng có phần tay không lệ thân ạ bất chết đánh nhưng tầm mơ chi phía bỏ qua tha qua cứ cái hào thạ chụp bệ kê sơ đài cục xe hay chẳng có nà nâng cứ phía bên lại thân ảnh chân và nâu khát bỏ nhóm hay cả đôi chê nâu nâu bọt này nhóm rút nâu á. Chà xong. Bọt bàn tôi nâng ngang. Chà xong ạ con cả nhà Lina. Chà xong ạ con xong chung nhập liền. Chà lấy xong cả nhà Lina chui chlai từ khang cả nhà Lina bên mà đó. Chà ạ con thả gói chê xua đành chân. Nhưng cái ta tập bốn cái tập bốn nhóm chóng chơi chúng này đăng đài của phía chớ là với cục giang vì chơi mau pin mà được chơi đăng bắn ná na bắn đá nhóm xong mình chơi chúng này đăng vinh của bởi dương mưa ơi đúng ắt chương đăng từ tiết môn chúng này đăng nó cứ khổ xả của môn chúng này đăng không để cho hiện lưu như kia phát gọi dụ bộ mũi trên năm đẻ chắc là bộ mũi trên năm môn nắng cứ khổ xả thì nhưng cơ ta không tăng p bạch bón gì tới không cho nó ăn bồn nhóm màu này á bụng mà đái spoil vì sao lại hàng spoil nó bụng đái tụng rước tăng nữa không nhỏ dân khơi mình con sẽ tôi bẹt cái đấng chướng tăng bìm toàn che đa hay cái đấng chướng giọng mi điện nè sọc sẽ chắc kha cái này có bẹt cái đấng chướng mi ơi cồn nè cũng vẫn ok đang dương vô để xa thời ca gọi men run để chĩa nè và cái đấng chướng cái đấng đai tây nam mà chắc như tới dương bầm bẹt cồn ở che cho chặt xong phải đã tăng bìm nơi không mình hơi ở bụng mà đái lịch
ថាអតចរិតរបស់កូនត្រូវបានកំណត់មុនអាយុ5ឆ្នាំមនុស្សភាគច្រើនរងឯងធំធំហ្នឹងកែមិនសូវឡើងទេប៉ុន្តែបើយើងកែកូនពីក្រមអាយុ5ឆ្នាំមកបានងាយស្រួលប៉ុន្តែយើងឪពុកម្ដាយយើងអត់យល់អញ្ចឹងទេឪពុកម្ដាយយើងយល់ថាធំទៅឲ្យគ្រូបរៀនបដៅអប់រំជូនទៅរៀននៅសាលាថ្លៃទៅនឹងខ្លាយទៅជាមនុស្សល្អមនុស្សដែលចេះឲ្យតម្លៃអញ្ចឹងប៉ុន្តែពិតអត់ទេអញ្ចឹងសម្រាប់ខ្ញុំគិតថាជាទំនួលខុសត្រូវរបស់អាណាព្យាបាលនិងឪពុកម្ដាយតាំងតែពីកូនអាយុក្រម5ឆ្នាំមិនមែនតាំងមុនចូលសាលារៀនណាអញ្ចឹងយើងហើយកុំនិយាយតែបន្ទោសគេសម្រាប់ខ្ញុំខ្លួនឯងក៏ដោយខ្ញុំមានក្មួយដែរប៉ុន្តែយើងព្យាយាមល្អបំផុតតាមដែលអាចធ្វើទៅបាននៅក្នុងការមិនឲ្យគាត់ហ្នឹងគ្រប់បែបយ៉ាងទាំងអស់សត្វតាមានចឹងខ្ញុំឧទាហរណ៍ដូចក្មួយស្រីខ្ញុំអាយុ2ឆ្នាំកន្លះគាត់អត់មានគ្រឿងអលង្ការពាក់នៅក្នុងខ្លួនទេគាត់មានតែកវិលជាប់មកគូឯនៅនឹងតិចព្រោះពេលខ្លះវាចម្លែកដែរពីក្មេងមកយើងឲ្យកូនប្រើរបស់ល្អល្អហើយដល់ពេលធំឡើងវាទារបស់ថ្លៃអាចស្ដីឲ្យវាហើយវាធ្លាប់តាំងក្មេងមកហើយហ្នឹងអាហ្នឹងទី1ទី2ដោយសារតែនិយាយទៅបំណងល្អរបស់ពុកម្ដាយទេពុកម្ដាយគាត់ធ្លាប់អត់ធ្លាប់អត់គាត់អត់មានអីសោះហ្មងកាលសម័យសង្គ្រាមណាពីព្រោះក្មេងៗបច្ចុប្បន្ននេះជាក្មេងៗដែលមានឪពុកម្ដាយឆ្លងកាត់សម័យសង្គ្រាមមកកាលនៅក្មេងដូច្នេះឪពុកម្ដាយដែលចេញលើសេចក្តីស្រឡាញ់នៅពេលដែលកូនឥឡូវហ្នឹងត្រឹមតែរៀនបឋមគឺទិញស្មាតហ្វូនឲ្យគ្រប់គ្នាអស់ហើយមិនចាំដល់អនុផងត្រឹមតែក្មេងៗរៀនបឋមហ្នឹងក៏មានទូរស័ព្ទល្អនឹងប្រើដែរប៉ិនមិនមែនបានន័យថាឪពុកម្ដាយខុសឯងចង់ឲ្យថាគាត់ស្រឡាញ់កូនពេកហើយគាត់ធ្លាប់អត់អញ្ចឹងគាត់មិនចង់ឲ្យគាត់កូនហ្នឹងអត់ដូចគាត់ទេគាត់ហោមកហ្នឹងគឺដើម្បីកូនឯងមិនដើម្បីខ្លួនគាត់ឯងចឹងពេលខ្លះឪពុកម្ដាយភ្លេចគិតពីផលប៉ះពាល់អវិជ្ជមានហ្នឹងដែរចឹងខ្ញុំគិតថាយើងចាប់ផ្ដើមបដោះក្មេងៗជំនាន់ក្រោយហ្នឹងឲ្យសំភារៈនិយមតាំងតែពីវានៅក្មេងមកហើយឲ្យដោយសារតែឪពុកម្ដាយលវលពេកអញ្ចឹងហុចទូរស័ព្ទមួយឲ្យលេងហ្គេមទៅដល់ពេលអញ្ចឹងទៅអបាយអើមានពេលទៅធ្វើការរោស៊ីផ្សេងប៉ុន្តែចឹងវាចេះលេងហ្គេមតាំងក្មេងហ៎ហើយតោះអន7ណាលេងហ្គេមកើតប្រកាសជិះត្រូវទិញអាស្មាតហ្វូនថ្លៃថ្លៃហ្នឹងមិនអញ្ចឹងអញ្ចឹងគាត់ចេះទាចេះអីតាំងតាពីក្មេងមកហើយបានឈានចូលដល់ចំណេះដឹងចុះខ្ញុំថាខ្ញុំចង់និយាយចំណេះដឹងដំបូងដែរប៉ុន្តែមិនអាចជៀសផុតទេរឿងឪពុកម្ដាយជារឿងសំខាន់ជាងគេដល់ពេលមកក្នុងពេលបច្ចុប្បន្នហ្នឹងវិញដោយសារតែការនិយាយតតគ្នាពួកមនុស្សយើងគេថាចុះចិត្តធ្វើអីតាមមនុស្សភាគច្រើនយើងប្រើពាក្យថាចូលទៅណាឲ្យវាចោះចំណងចំណោមគេអញ្ចឹងដល់ពេលដែលយើងបរៀនក្មេងឲ្យអញ្ចឹងអត់មានណាច្រើនទេសូម្បីតែក្នុងគ្រួសារខ្ញុំខ្លួនឯងគ្រួសារមិត្តប្រុសខ្ញុំខ្លួនឯងក៏ដោយទៅណាមកណាបើសិនជាស្លៀកពាក់ម្ដងគេទេគាត់អត់ចង់ឲ្យចេញពីផ្ទះទេគាត់ថាខ្មាស់គេគាត់ថាមិនសមមុខមាត់មិនសមចេះសមចោះអញ្ចឹងណាអញ្ចឹងឪពុកម្ដាយគាត់ខ្លាចកូនបាក់មុខដល់ពេលអញ្ចឹងទៅគឺគាត់បើសិនជាគាត់ក្រក៏ដោយក៏ប៉ុន្តែត្រូវតែមានគ្រឿងអលង្ការមួយឈុតសម្រាប់ឲ្យកូនពេលចេញទៅណាក្រៅឲ្យកូនពាក់បើពេលធម្មតាទុកចោះព្រោះគាត់បានអ្នកខ្លះដល់ថ្នាក់ប្រចាំហងក៏ប៉ុន្តែអាពេលតាមណាហ្នឹងឲ្យវាមានគេថ្ងៃអញ្ចឹងហើយចឹងខ្ញុំគិតថាវាដោយសារតែរបត់គ្រួសាររបត់សង្គមយើងហើយមនុស្សយើងចូលចិត្តធ្វើតាមមនុស្សភាគច្រើនរឿងដែលសំខាន់ផុតខ្ញុំសូមទោសដល់អ្នកដែលនេះដែរព្រោះអ្នកខ្លះគាត់ប្រើរបត់ថ្លៃដោយសារគាត់មានលុយមែនហ្នឹងមិនមែនខុសទេមានលុយចាយទៅស្រុកទេសយើងវាត្រូវការលុយវិលអញ្ចឹងឯងហ្នឹងមានលុយចាយអីចាយទៅអ្វីដែលយើងនិយាយគឺសម្រាប់អ្នកដែលអត់មានលុយណាដល់ពេលដែលយើងយល់ថាអារបស់ហ្នឹងជាតម្លៃរបស់យើងអាហ្នឹងដោយសារអីដោយសារយើងយល់ថាជីវិតយើងវាអត់មានតម្លៃលើពីរបស់អស់ហ្នឹងតើអ្នកផ្សេងគេមិនរាប់អានយើងទេអីបើសិនជាយើងអត់មានអារបស់អស់ហ្នឹងមកពីយើងមិនទុកចិត្តភាពរស់រាយរាក់ទាក់របស់យើងយើងមិនទុកចិត្តអត្ថប្រយោជន៍របស់យើងយើងមិនទុកចិត្តចំណេះដឹងរបស់យើងនិយាយភាសាសាមញ្ញនិយាយខ្ញុំឃើញថាអ្នកដែលគាត់តបតែងខាងក្រៅច្រើនមកពីគាត់យល់ថាខាងក្នុងគាត់វាអត់មានអីចឹងទី1ដែលសារគាត់យល់ថាខាងក្នុងក៏អត់មានអីអស្ចារ្យឲ្យគេគោរពស្រឡាញ់ឯងចឹងយើងអត់ឲ្យរំលាយខ្លួនឯងទី2អារបស់ខាងក្នុងហ្នឹងល្មមតែគេមើលដឹងមែនតិចណាមុំតែគេស្គាល់រាប់អានទៅណាមកណាចង់ថតរូបមួយខ្ញុំហ្នឹងខ្ញុំធ្វើឃ្លីបឡើង4 5ឆ្នាំហើយហ្នឹងប៉ុន្តែអារបស់ទំនើបងាកមកឆាច់គេដឹងតែមានភ្លាមហ្មងអញ្ចឹងដោយសារតែគាត់អត់សូវឲ្យអត្តន័យនៃការរាប់អានគ្នាដែលវាស៊ីពេលយូរនៅក្នុងការមើលចិត្តថ្លើមគ្នាគាត់ឲ្យអាមកផ្លែតឲ្យធ្វើម៉េចឃើញគេខ្លាចគាត់គេស្រឡាញ់គាត់គេឲ្យតម្លៃគាត់គេយល់ថាគាត់ជាអ្នកមានគេយល់ថាគាត់ជាមនុស្សរៀនបានខ្ពស់អាតាមរបស់ខាងក្រៅដែលប្រើប្រាស់ហ្នឹងអញ្ចឹងសម្រាប់ខ្ញុំវាទៅជាចំណុចខ្សោយរបស់អ្នកប្រើរបស់ល្អហ្នឹងវិញគឺដោយសារតែខ្លួនឯងយល់ថាខាងក្នុងខ្លួនឯងអត់មានអីអញ្ចឹងត្រូវសម្ញាខាងក្រៅឲ្យបានច្រើនតិចចាកន្លងមកនៅក្នុងប្រទេសកម្ពុជាយើងហ្នឹងគឺមានបញ្ហាអំពើពុករលួយប៉ុន្តែនេះខ្ញុំចង់ដឹងថាតើកត្តាសម្ភារៈនិយមហ្នឹងអាចនាំឲ្យបង្កជាអំពើពុករលួយកាន់តែខ្លាំងឬយ៉ាងណាទេដោយសារតែក្មេងហ្នឹងជួនកាលដូចណានាបានថាអញ្ចឹងគឺទម្លាប់តាំងពីក្មេងឲ្យប្រើប្រាស់របស់ថ្លៃថ្លៃមានគ្រឿងអលង្ការឬក៏ទូរស័ព្ទទំនើបទំនើបអីនិយាយទៅបើសិនជាអត់មានរបស់អត់ហ្នឹងបើសិនជាមនុស្សគ្រប់គ្នាអាចមកជិះកង់មួយពីរនាក់បានជិះម៉ូតូមួយមកគ្រួសារបានខ្ញុំអត់គិតថាមនុស្សចាំបាច់កាត់ចាក់គ្នាដើម្បីលុយទេអត់ចាំបាច់ផ្លត់ដីអ្នកណាអត់ចាំបាច់ផ្លត់របស់ទ្រព្យហ្នឹងបើយើងគិតថាត្រឡប់ទៅពេលវេលាមួយដែលកម្ពុជាយើងរស់នៅដោយ
ពឹងពាក់អាស្រ័យគ្នាបានដោយមិនលោភលន់ពេកខ្ញុំអត់ខ្ញុំគិតថាសក្តិយើងរៀងស្ងប់សក្តិជាងនឹងប៉ុន្តែនិន្នាការនៃសកលភាវូបនីកម្មវាអាចអនុញ្ញាតឲ្យប្រទេសមួយមួយទៅអញ្ចឹងវិញឯងពួកមនុស្សយើងម្នាក់ៗខំប្រឹងចង្អប់ដើម្បីភាពរីកចម្រើនតែគ្រាន់តែថាភាពរីកចម្រើនដែលអត់មានគុណភាពយើងឃើញតែរបស់ទ្របច្រើនហ្នឹងសួរថាសុភមង្គលក្នុងគ្រួសារមានដែរឬក៏អត់មិត្តភក្តិដែលគេហៅថាមិត្តស្និទ្ធស្នាលពិតប្រាកដហ្នឹងមានដែរឬក៏អត់អញ្ចឹងយើងរីកចម្រើនទៅខាងក្រៅតែផ្នែកដែលយើងមើលឃើញទេប៉ុន្តែរឿងខាងក្នុងយើងអត់បានយកចិត្តទុកដាក់ឯហ្នឹងច្បាស់ 100% គឺតាក់ទងមួយអំពើពុកអលួយហេតុអីបានជាមនុស្សចាំបាច់ត្រូវការពុកអលួយទៅអីបើខ្លួនឯងមានឡានមកគ្រួសារជិះ2អីហ្នឹងមកពី2វាអត់គ្រាន់ទេសមាជិកគ្រួសារ5នាក់តើមានឡាន8បានគ្រាន់អញ្ចឹងគាត់ត្រូវការរកអីដែលវាលើសពីហ្នឹងអាយបើហោតាមតែប្រាក់ខែធម្មតាម៉ែអើយឡានខ្លះកន្លះលានមួយលានដុល្លារឯនោះហ្នឹងហើយប្រាក់ខែមកណាតែជីឡានប៉ុណ្ណឹងបានហើយមិនមួយណាមកផ្ទះអញ្ចឹងចង់ពត់មិនចង់យើងមិនអាចនឹងមិនមើលរំលងបានទេថាវាប្រកាសជាតាក់ទងជាមួយនឹងបញ្ហាពុករលួយហើយពីព្រោះបើយើងគិតតែរឿងប្រាក់ខែគិតតែរឿងរោចំណូលបានលមៗវាអត់សមតម្លៃប៉ុណ្ណឹងយើងអាចជីបានគ្រប់ទៅគ្នាទេចាលោកអ្នកនាងកំពុងតែស្ដាប់កម្មវិធី Hello VOA សំឡេងចំនួនថ្មីដែលពិភាក្សាអំពីបញ្ហាសម្ភារៈនិយមនៅក្នុងសង្គមកម្ពុជាចាកញ្ញាណាយើងឃើញថាយុវជនមួយចំនួនហ្នឹងគាត់ថាមិនមែនថាគាត់មិនចង់ប្រើប្រាស់របស់លមលមមទេប៉ុន្តែនៅពេលដែលគាត់គ្មានរបស់ថ្លៃប្រើប្រាស់ដូចគេហ្នឹងគឺគាត់មានអារម្មណ៍ថាខ្មាស់គេចូលគេមិនចោះឬក៏ដល់ថ្នាក់មានអារម្មណ៍ថាគេគឺអត់ចង់រាប់អានពួកគាត់តែម្ដងឬក៏និយាយថាពួកគេមានអារម្មណ៍ថាត្រូវបានគេមើលងាយអញ្ចឹងតើពួកគេត្រូវធ្វើដូចម្តេចដើម្បីឲ្យឈប់គិតពីរឿងសម្ភារៈហ្នឹងចង់ថាឲ្យឈប់មានអារម្មណ៍ថាខ្មាស់គេឬចូលគេមិនចោះហ្នឹងហើយមកងាកមកផ្ដោតទៅលើរឿងដែលសំខាន់សម្រាប់អនាគតរបស់ពួកគេវិញខ្ញុំនិយាយភាសាទៀតមានលុយទិញអីទិញទៅអ្វីដែលយើងនិយាយហ្នឹងនិយាយសម្រាប់អ្នកអត់លុយទេណាដូចខ្ញុំជាដើមខ្ញុំខ្លួនឯងទូរស័ព្ទដៃដែលខ្ញុំកាន់តម្លៃ$170អឺហើយចំនួនខ្ញុំមិនតិចពាន់ទេមួយខែមួយខែប៉ុន្តែយើងត្រូវដឹងថាសម្រាប់ខ្ញុំនិយាយទៅខ្ញុំវាមានគោលការណ៍ប្រឆះពីគេខ្ញុំអត់ប្រើរបស់ថ្លៃដាច់ខាតហ្មងរបស់ថ្លៃដែលខ្ញុំប្រើលើកលែងតែគេឲ្យព្រោះយើងតារាដែរចឹងគេចូលចិត្តឲ្យប្រើដែរអឺរបស់ដែលគេឲ្យថ្លៃខ្ញុំប្រើតែរបស់ដែលខ្ញុំទិញខ្លួនឯងថ្លៃគឺខ្ញុំអត់ប្រើដាច់ខាតហ្មងព្រោះសម្រាប់ខ្ញុំប្រឆះពីគេបន្តិចសម្រាប់ការស្លៀកពាក់ការតុបតែងខ្លួនក៏ដោយបើស្ថិតនៅក្នុងអាជីពខ្ញុំជាសិល្បករអានោះខ្ញុំតែងខ្លួនស្អាតខ្ញុំ make up ខ្ញុំអីប៉ុន្តែបើអត់ទេគឺខ្ញុំអត់សោះហ្មងដូចឥឡូវហ្នឹងគឺអត់សោះហ្មងស្លៀកតែពាក់ខោអាវតែប៉ុណ្្នឹងនេះអត់មាន make up អត់មានអីទេពីព្រោះថាខ្ញុំយល់ថាវាអាស្រ័យទៅលើការឲ្យតម្លៃរបស់យើងណាខ្ញុំទុកចិត្តលើសមត្ថភាពខ្ញុំទុកចិត្តលើអំពើល្អខ្ញុំទុកចិត្តលើអាទឹកចិត្តល្អដែលខ្ញុំមានសម្រាប់ដាក់ដតីខ្ញុំជឿថាមនុស្សនឹងស្រឡាញ់ខ្ញុំដោយសារខ្ញុំជាខ្ញុំមិនដោយសារខ្ញុំប្រើរបស់អីទេម្យ៉ាងទៀតខ្ញុំគិតថារបស់ខ្ញុំប្រើកាន់តែអត់ខ្ញុំកាន់តែលុយបើសិនជាខ្ញុំជាកូនអ្នកមានដែលមានរបស់ល្អហើយខ្ញុំនិយាយល្អខ្ញុំប្រកែកអីចឹងគេថាអូទៅនិយាយអីគាត់កូនអ្នកមានគាត់ហ៊ានបានខ្ពស់តែដល់ពេលខ្ញុំកូនអ្នកក្រហើយខ្ញុំប្រកែកអីចឹងគេថាអូណែកូនគេមិនមែនកូនអ្នកមានហ្នឹងគេរៀនបកែកវាទៅជាលុយទៅវិញចឹងសម្រាប់ខ្ញុំយើងត្រូវកំណត់នយមន័យនៃពាក្យថាលុយពាក្យថាអស្ចារ្យហ្នឹងដោយស្អីគេបើខ្ញុំបើគេទៅសើខ្ញុំថាទូរស័ព្ទខ្ញុំលុយខ្ញុំអត់មានអារម្មណ៍ថាលុយទេប៉ុន្តែនៅពេលដែលខ្ញុំជិះម៉ូតូកាចាស់ខ្ញុំធម្មតាខ្ញុំសាមញ្ញអញ្ចឹងនៅពេលដែលគេទៅសើខ្ញុំមានអារម្មណ៍ super cool ហ្មងមែន cool ធម្មតាអីណាអញ្ចឹងសម្រាប់ខ្ញុំអញ្ចឹងបងប្អូនត្រូវដឹងថាអ្វីជាកិត្តិយសពិតប្រាកដតែកិត្តិយសពិតប្រាកដដែលយើងបានមកហ្នឹងអាកិត្តិយសដែលគេឲ្យយើងហ្នឹងជាកិត្តិយសដែលគេឲ្យយើងនៅក្រោយខ្នងយើងដែរឬក៏អត់អារបស់ដែលយើងប្រើល្អល្អហ្នឹងពេលទៅពិធីទៅអីគេសុំថតសុំអីមួយយើងមែនប៉ុន្តែនៅក្រោយខ្នងយើងគេនិយាយដើមយើងទេពួកគេអត់ដឹងថាពួកគេដឹងថាយើងហ្មងប្រាក់ខែ150 200 300បើគ្មេងបច្ចុប្បន្នណាចេញពីរៀនមហាវិទ្យាល័យប្រាក់ខែច្រើន300 400ចាស់ហើយទូរស័ព្ទយើងប្រើ800ដុល្លារហើយចុះអត់ស៊ីបាយស៊ីទឹកអីទេប្រចាំថ្ងៃប្រចាំខែហ្នឹងអញ្ចឹងដល់ពេលដែលគេដឹងថាយើងធ្វើការអីយើងប្រាក់ខែប៉ុណ្ណឹងយើងប្រើថ្លៃហ្នឹងគេអត់ទៅសើយើងទេបើយើងជាកូនអ្នកមានតែប្រាក់ខែយើងតែ300ទេប៉ុន្តែម៉ែឪយើងគាត់មានគាត់មានក្រុមហ៊ុនគាត់អីអញ្ចឹងហើយគាត់ទិញរបស់ថ្លៃឲ្យសម្រាប់ខ្ញុំណាក្មេងៗគួរតែចាប់ផ្ដើមតាំងពីមហាវិទ្យាល័យម៉ែកូនអ្នកមានក៏ដោយកូនអ្នកក្រក៏ដោយចូលរៀនមហាវិទ្យាល័យកុំខ្ចីយកលុយម៉ែឪយើងមករៀនយើងមានលុយរៀនខ្លួនឯងមកគេហៅថាកិត្តិយសសម្រាប់ខ្ញុំដូចជាអាសញ្ញាបត្រកត់កិត្តិយសគេហៅ owner certificate ណាអា certificate ដែលវាមានកិត្តិយសមែនតើហ្នឹងគឺអា certificate ដែលយើងរៀនមកដោយលុយខ្លួនយើងមិនដើរលុយម៉ែឪណាអញ្ចឹងខ្ញុំគិតថាយុវវ័យត្រូវចាប់ផ្ដើមស្វែងយល់ឡើងវិញថាមោទនភាពនៃជីវិតហ្នឹងវាបានមកពីស្អីគេបើសិនជាវាបានមកពីរបស់
tao là bỏ để dương phở nó về xong nó phải khai dương ăn vậy đã làm mình bỏ miên lôi tinh ấy tinh từ tao bỏ ăn lôi nó tao với chị kia từ dụ bật bật cọt ăn ở đây dương ăn ban chấm nai từ lừa việc luôn ấy nè ở đây là việc chị lôi mai ở dương chị lôi để dương chay kia màu bởi dương hộ luôn ấy với chị rồng quan rồi bỏ dương luôn ấy bởi giờ mẹ nhung luôn ấy chị chấp bật nhưng mà đây chấm nai vậy nhung đã tuần chắc nhung chai từ lừa ấy muối đồ rạp ná viên năng hộ chỉnh nô lại nhung bán pi bồng bấy từ đập đòn đây là bỏ để nhung tỉnh chắc nhung ưu tiên hoa ta sầm liệm bằng pẹt cho nhưng mà sầm liệm pẹt bẹt này lực lên tại vì chỉ bỏ free phần ta bảo vì chỉ bỏ bẹt này nhung sầm liệm nhung ưu tiên hoa ta sầm mấy nhung sầm mẹ chết tinh rộp muối tầm lại sam sập bồng bấy đô la nâng chỉ rộp thay những cái phần đường nhung thọp tinh này phần ta nhung sầm mẹ chết tinh rộp nâng đời xa té nhung nâng phơi cá đời sầm liệm rộp nâng với bàn buôn đôi đô la từ lọ màu vinh chắc bà sân chỉ viết hội cho nổ từ lọ màu vinh như mặt trai vậy hay bà sân chỉ cái mấy chết cận chăng á miên cốp đặc nhiên này mình cò này, cha được cả nhà nana ban tiếp đọc bị khang đập bông chân tha, xong phải để dùng năng viên mềm mềm tại chia chấm nước áo với chấm miến trắng sông ấy vì có miến phep với chấm miến này, chân ta cả nhà vô tha ta bắt bon được rồi nè, còn năng ta cua miến vịt thi, na đập bay ao, xong phải để dùng năng thừa vì ở miến bị giỏi đo sầm công cam chia dương với, dùng so pe hai mươi tí cha, tôi với dùng xong phải ăn phe tại đào bông đài nạp chia bán nhưng mà chị làm với nhà tại chợ đặc bọc không ai phe cho ra tập ban cùng đặt mang mua là dụ trăm chín năm được cho nên hãy công chấp đam ở vía xong bị đại này dùng tăng tập pi không ai màu nâng tim mùi tỷ pí miên mua tận nạp phe chụp bút chỉ vật khuôn ai mình men miên mua tận nạp phe chụp bút là bỏ đại khuôn ai miên đi cha xong ở cún cái nhà nana đại ban đào kết tự chúa cho mặc nong cam vị thi hello vía xong lên chấm nón thay nơi địa tây này cha xong ở cún xong chuyển về lìa cha xong ở cún លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរង់ចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកភីសុភាដានឹងជូនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់ចាសសូមអញ្ជើញលោកសុភាដាបាទសូមអរគុណអ្នកស្រីពេជ្រចិន្តាប្រមុខរដ្ឋប្រមុខរដ្ឋាភិបាលនិងមន្ត្រីអង្គការអន្តរជាតិនានាបានជួបប្រជុំគ្នានៅក្នុងកិច្ចប្រជុំតុមូលមួយនៅថ្ងៃច័ន្ទនេះនៅឯមជ្ឈមណ្ឌលសន្និបាតអន្តរជាតិយ៉ែនឈីឡេកនៅក្នុងទីក្រុងប៉េកាំងប្រទេសចិនលោកប្រធាននាយកប្រដ័យចិនស៊ីជីនពីងបានស្វាគមន៍មេដឹកនាំទាំងនោះដែលក្នុងនោះមានដូចជាប្រធាននាយកប្រដ័យរុស្ស៊ីប្រធាននាយកប្រដ័យតូគីប្រធាននាយកប្រដ័យក្រិចអគ្គលេខាធិការអង្គការសហប្រជាជាតិប្រធានធនាគារពិភពលោកនិងប្រធានអង្គការ IMF ជាដើមមេដឹកនាំទាំងនោះធ្វើការបិទបញ្ចប់កិច្ចប្រជុំរយៈពេល2ថ្ងៃរបស់ពួកគេនៅថ្ងៃច័ន្ទនេះដោយមេដឹកនាំទាំងនោះពិភាក្សាគ្នាអំពីគម្រោងខ្សែក្រវ៉ាត់ផ្លូវដែលស្នើឡើងដោយរដ្ឋាភិបាលចិនដែលជាគម្រោងរួមគ្នាមួយដើម្បីជំរុញឲ្យមានកំណើនសេដ្ឋកិច្ចសកលលោកនិងជំរុញឲ្យមានការអភិវឌ្ឍរួមគ្នាដែលអាចឈានដល់ភាពចម្រុងចម្រើនសម្រាប់ភាគីទាំងអស នៅក្នុងការបិទបញ្ចប់នៃកិច្ចប្រជុំអន្តរសហភាពសភា IPU នៅក្នុងប្រទេសវៀតណាមសមាជិកសភាមកពីបណ្ដាប្រទេសនានានៅក្នុងទ្វីបអាស៊ីបានផ្លាស់ប្ដូរយោបល់គ្នាអំពីការប្រួយបារម្ភនានាដែលបណ្ដាមកពីអាកាសធាតុសកលលោកឡើងកម្ដៅជាងមុននិងអំពីដំណោះស្រាយដែលគួរធ្វើចំពោះបញ្ហានេះដោយបូកបញ្ចូលនូវមតិយោបល់ពីជនជាតិភាគតិចផងដែរលោកម៉ាទីនជុនកុងអគ្គលេខាធិការអង្គការអន្តរសហភាពសភាបាននិយាយនៅក្នុងកិច្ចប្រជុំរយៈពេល3ថ្ងៃនៅក្នុងទីក្រុងហូជីមិញប្រទេសវៀតណាមដែលបានបិទបញ្ចប់ទៅកាលពីថ្ងៃសៅរ៍សប្តាហ៍មុននេះថាការប្រែប្រួលអាកាសធាតុអាចកើតឡើងនៅទូទាំងពិភពលោកគឺឆ្លងពីប្រទេសមួយទៅប្រទេសមួយទៀតទីក្រុងហូជីមិញគឺជាឧទាហរណ៍ដែលបញ្ជាក់ថាហេតុអ្វីបានជាតំបន់អាស៊ីប៉ាស៊ីហ្វិកស្ថិតនៅចំណុចកណ្ដាលនៃការប្រួយបារម្ភអំពីបញ្ហាបរិស្ថាននៅទូទាំងសកលលោកតំបន់អាស៊ីប៉ាស៊ីហ្វិកមានប្រជាជនរស់នៅក្នុងទីក្រុងចំនួន 1,000 លាននាក់គឺច្រើនជាងប្រជាជនរស់នៅក្នុងទីក្រុងនៅតាមតំបន់ផ្សេងៗនៅក្នុងពិភពលោកបញ្ចូលគ្នាទៅទៀតហើយអ្នករស់នៅក្នុងទីក្រុងជាអ្នកដែលបង្កផលប៉ះពាល់ច្រើនដល់ប្រព័ន្ធអេកូឡូស៊ីនេះបើតាមការបញ្ជាក់របស់កម្មវិធីអភិវឌ្ឍរបស់អង្គការសហប្រជាជាតិ UNDP The Voice of America.ការវាយប្រហារតាមអ៊ីនធឺណិតនៅក្នុងប្រទេសចំនួន150អាចរីកសាយភាពបន្ថែមទៀតនៅថ្ងៃច័ន្ទនេះស្របពេលដែលប្រជាពលរដ្ឋទូទៅចូលធ្វើការនៅក្នុងសប្តាហ៍ថ្មីនិងប្រើកុំព្យូទ័រដែលមានការដំឡើងនៅកម្មវិធីការពារមេរោគកុំព្យូទ័រទំនើបចុងក្រោយបំផុតទីភ្នាក់ងារប៉ូលីសអឺរ៉ុប Europol បានបញ្ជាក់ការពីថ្ងៃអាទិត្យម្សិលមិញថា
ការវាប្រហាររបស់មេរោគចម្រិតទាប្រាក់តាមអ៊ីនធឺណិត ransomware បានប៉ះពាល់ដល់អង្គការជាង 100,000 ស្ថាប័នកន្លងមកអ្នកជំនាញសន្តិសុខកុំព្យូទ័រនានាបានបញ្ជាក់ថាអ្នកប្រើប្រាស់កុំព្យូទ័រណាដែលបានរក្សាប្រព័ន្ធដំណើរការកុំព្យូទ័ររបស់ខ្លួនឲ្យមានលក្ខណៈទំនើបទាន់សម័យកាលគឺមានសុវត្ថិភាពល្អជាធម្មតាទេប៉ុន្តែអ្នកជំនាញទាំងនោះបានជំរុញឲ្យក្រុមហ៊ុនឯកជនក៏ដូចជារដ្ឋាភិបាលនានាធ្វើយ៉ាងណាដំឡើងកម្មវិធីការពារមេរោគកុំព្យូទ័រទំនើបចុងក្រោយបំផុតឬក៏បដូរទៅប្រើប្រាស់ប្រព័ន្ធដំណើរការកុំព្យូទ័រទំនើបចុងក្រោយបំផុតដើម្បីជៀសវាងកុំឲ្យមេរោគតាមអ៊ីនធឺណិតជ្រៀតជ្រែកបានការស្វែងរកនាយកថ្មីរបស់ទីភ្នាក់ងារ FBI កំពុងតែធ្វើឡើងនៅក្នុងសហរដ្ឋអាមេរិកបន្ទាប់ពីលោកប្រធានាធិបតី Donald Trump បានបញ្ឈប់លោក James Comey កាលពីសប្តាហ៍មុនរដ្ឋបាលរបស់លោក Trump បានសម្ភាសន៍បេក្ខជនយ៉ាងតិច10នាក់សម្រាប់តំណែងជានាយករដ្ឋសំទោសជានាយកទីភ្នាក់ងារ FBI នេះហើយលោក Trump បានបញ្ជាក់ថាការសម្រេចចិត្តអាចធ្វើឡើងនៅមុនលោកធ្វើទស្សនកិច្ចទៅក្រៅប្រទេសជាលើកដំបូងក្នុងឋានៈជាប្រធានាធិបតីសហរដ្ឋអាមេរិកនៅថ្ងៃសុក្រនេះពួកសកម្មប្រយុទ្ធប្រដាប់ដោយអាវុធដែលមានគោលបំណងសម្ដៅទៅដល់អ្នកកាន់សាសនាអ៊ីស្លាមនៅក្នុងទីក្រុងបេនកាស៊ូនៃសាធារណរដ្ឋអាហ្វ្រិកកណ្ដាលកាលពីប្រមាណថ្ងៃថ្មីៗនេះបានសម្លាប់មនុស្សជនស៊ីវិលរហូតដល់30នាក់និងទាហានរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិ6នាក់និងថែមទាំងធ្វើឲ្យមនុស្សជាច្រើននាក់ទៀតរងរបួសនេះបញ្ជាក់តាមការបញ្ជាក់របស់បេសកកម្មអង្គការសហប្រជាជាតិប្រចាំនៅក្នុងសាធារណរដ្ឋអាហ្វ្រិកកណ្ដាលប្រធានបេសកកម្មអង្គការសហប្រជាជាតិប្រចាំសាធារណរដ្ឋអាហ្វ្រិកកណ្ដាលលោកប៉ាហ្វេតអូណាន់កាអានយ៉ាងកាបាននិយាយការពីថ្ងៃអាទិត្យម្សិលមិញថាបេសកកម្មអង្គការសហប្រជាជាតិនេះកំពុងបញ្ជូនកងសន្តិសុខទៅកាន់ទីក្រុងបេនកាស៊ូដែលនៅទីនោះជនស៊ីវិលដែលរត់គេចចេញពីផ្ទះសម្បែងកំពុងស្វែងរកទីជម្រកស្នាក់នៅតាមវិហារអ៊ីស្លាមវិហារគ្រឹះសាសនានិងមន្ទីរពេទ្យមួយកន្លែងរបស់អង្គការគ្រូពេទ្យគ្មានព្រំដែនមន្ត្រីកយម៉ាឡេស៊ីបានរឹបអូសអណ្ដើកដែលរត់ពន្ធពីបរទេសដែលមានតម្លៃជាង 250,000 ដុល្លារអាមេរិកអញ្ញាធិបតេយ្យបានរកឃើញអណ្ដើកចំនួន330ក្បាលនៅក្នុងឡាំង5ដែលដាក់ផ្លាកថាជាដុំគ្រោះនៅក្នុងកន្លែងផ្ទុកទំនិញនៃប្រលានយន្តហោះអន្តរជាតិកូឡាឡាំពួរកាលពីថ្ងៃអាទិត្យម្សិលមិញអណ្ដើកដែលនៅរស់ទាំងអស់នេះត្រូវបានគេរត់ពន្ធតាមជើងយន្តហោះ Thai Airways ដែលធ្វើដំណើរមកពីប្រលានយន្តហោះ Antananarivo នៃប្រទេស Madagascar យ៉ាងហោចណាស់ពួកឧទាមស៊េរីនៅក្រុមគ្រួសាររបស់ពួកគេចំនួន 1,500 នាក់បានបោះបង់ចោលសង្កាត់កាប៊ូននៅខាងក្រៅរដ្ឋធានីដាម៉ាស់ដែលពួកគេបានកាន់កាប់យូរមកហើយកាលពីថ្ងៃអាទិត្យម្សិលមិញដោយសារតែយោធារបស់លោកប្រធាននាយកដីស៊េរីបាសាអាឡាសាតនិងសម្ព័ន្ធមិត្តរបស់ខ្លួនបានវាយរញច្រានដណ្ដើមកាន់កាប់ទាំងស្រុងនៅរដ្ឋធានីដាម៉ាស់និងតំបន់ជុំវិញជាលើកដំបូងបង្អស់នៅក្នុងរយៈពេល75ឆ្នាំកន្លងមកនេះក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនឹងបើកកិច្ចប្រជុំបន្ទាន់មួយនៅថ្ងៃអង្គារស្អែកស្ដីពីការសាកល្បងគ្រាប់មីស៊ីលរបស់ប្រទេសកូរ៉េខាងជើងកាលពីថ្ងៃអាទិត្យកិច្ចសហប្រទេសកូរ៉េខាងជើងបានបាញ់គ្រាប់មីស៊ីលនេះកាលពីថ្ងៃអាទិត្យនៅក្នុងរយៈកម្ពស់ដ៏ខ្ពស់មិនធម្មតាមួយដែលបានបង្ហាញឲ្យឃើញថាគ្រាប់មីស៊ីលនេះអាចជាគ្រាប់រ៉ុកកែតដែលប្រើសារធាតុរាវជាកម្លាំងជំរុញយ៉ាងហោចណាស់ពីរប្រភេទបញ្ចូលគ្នាដែលមានសមត្ថភាពអាចហោះបានរហូតដល់4,500គីឡូម៉ែត្រទីផ្សាយរបស់ VOA នៅរាត្រីនេះចាប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រយើង khmer.voanews.com ហើយនៅវេលាព្រឹកស្អែកសូមលោកអ្នកនាងរង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងពីម៉ោង5ដល់ម៉ោង5:30នាទី